កណើតគឺខ្មៅចាអញ្ចឹងកញ្ញដៃខ្ញុំគឺរៀងខ្មៅបន្តិចណាចាកញ្ញដៃគឺរៀងខ្មៅអាហ្នឹងសវលខ្ញុំពីកណើតគឺខ្មៅលាបលេទ្រាំតែបានសប៉ុណ្ណេះមិនងាយអ្នកនរគ្នាឃើញដៃសជាងមុខឯងចឹងលេហ្នឹងខ្ញុំហ៊ានធានាថាសគឺសភឹកហ្មងសគឺសភឹកហ្មងអត់จะព្យាយាមលាបឃ្លុំបន្តិចទៅចាយើងលាបដបងដបងយើងឃ្លុំបន្តិចគឺទៅគឺសភឹកហ្មងខ្ញុំលក់និយាយមែនរឿងថាចង់បានលុយគឺអត់សូវហ្មងនេះចង់ចែកគ្នាស្អាតចង់ចែកគ្នាសបចា អ្នកខ្លះគេនិយាយអឺខ្ញុំនិយាយចង់អត់ជឿហ្នឹងតែណាមកអង្គុយលក់ចង់មកមិនចង់បានលុយចង់ថារឿងលុយយើងចេះចង់បានប៉ុន្តែយើងមិនចង់បានខុសរបៀបអាកុហកគេអីចឹងណាហ្នឹងហើយព្រោះយើងលុយក៏អត់ខ្វះចាយដែរនេះនិយាយឲ្យអួតតិចអើចានិយាយអួតតិចថាលុយក៏អត់ខ្វះចាយដែរអញ្ចឹងខ្ញុំអត់កុហកលេមកកំប៉ុង4 10 20 30រៀលប៉ុណ្ណឹងអញ្ចឹងណាអត់យកគេគេទៅយុគនោះឲ្យមកលេងសើចទេហើយក៏មិនមែនថា100គឺត្រូវស្អាតទាំង100ដែរអ្នកខ្លះក៏គាត់ប្រើទៅគេថាមានអ្នកប្រើត្រូវនិងអ្នកប្រើមិនត្រូវដូចគ្នាប៉ុន្តែ100សឹងតែមិនទាន់មានមួយទេឥឡូវបងប្អូនគិតចេះអានេះយើងនិយាយជាក់ស្ដែងយើងនិយាយឲ្យសមហេតុផលចាសំបីតែ brand ធំធំចាសំបីតែ brand ធំធំ brand ធំធំពិភពលោកខ្ញុំអត់ចង់ប្រាប់ថា brand ណាខ្ញុំក៏ធ្លាប់ទិញ brand ធំធំ brand លក្ខណៈលំដាប់ពិភពលោកហ្មងយកមកប្រើមកដល់300ចាអាអារបស់លាបមុខលាបអីចឹងណាហ្នឹងហើយជាប្រភេទទឹកជូតមុខទឹកអីបោះនិយាយសុំប្រាប់ឈ្មោះតិចចោះចាស៊ីស៊ីដូហ្នឹងអត់ចង់និយាយប៉ុន្តែនិយាយដឹងថាមិនក៏ស្អីគេគ្រាន់ទឹកជូតមុខសោះថ្លៃម៉េះទឹកជូតមុខស៊ីស៊ីដូខ្ញុំប្រើខ្ញុំជូតតែ3ដងគឺឡើងឡើងកទ្រឹសហ្មងចាមិនមិនមែនបោះគេអត់ល្អទេគឺដោយសារតែមុខយើងអត់ទទួលសារធាតុហ្នឹងហ្នឹងហើយអត់ត្រូវនឹងសារធាតុហ្នឹងហើយហើយផលិតផលរបស់គេចង់និយាយថា1000 10000នាក់ក៏មិនទាន់ប៉ះមួយដែរអានេះដោយសារតែស្បែកយើងគឺ sensitive នឹងអាសារធាតុផ្សំនឹងហ្នឹងហើយអញ្ចឹងមិនមែនបោះគេអន់ទេមកពីស្បែកយើងអត់ទទួលយកដូចផលិតផលរបស់ខ្ញុំអញ្ចឹងខ្ញុំហ៊ាននិយាយថារបស់ខ្ញុំគឺល្អខ្លាំងចាល្អខ្លាំងតែមានអ្នកដែលគាត់ប្រើមិនត្រូវអាហ្នឹងដោយសារស្អីដោយសារតែស្បែកយើងអត់ទទួលយកសារធាតុហ្នឹងចាបើសិនជា10000អ្នកត្រូវតែ10000អ្នក1លានអ្នកត្រូវតែ1លានអ្នកគឺអត់មានអ្នកណាអត់មានរោងចក្រឬក៏ក្រុមហ៊ុនធំធំណាគេធំធំណាគេផលិតផលិតផលច្រើនមុខច្រើនប្រភេទទេគេផលិតតែមួយហ្នឹងឲ្យត្រូវគ្រប់គ្នាបាត់ហើយដោយសារតែស្បែកយើងគឺអ្នកខ្លះប្រើត្រូវអ្នកខ្លះប្រើមិនត្រូវមានដូចថាស្បែកខុសគ្នា100អ្នកខុសគ្នាទៅ100អ្នកអញ្ចឹងចាគេផលិតទៅតាមស្បែករបស់យើងអញ្ចឹងពេលដែលខ្ញុំ recommend ឲ្យបងបងទិញផលិតផលរបស់ខ្ញុំមួយចាគឺខ្ញុំប្រាប់ហើយថាអានេះបាត់បាត់ចាដែលថាជាប់អាចរុយគឺព្យាយាមព្យាបាលរៀងយូរបន្តិចប៉ុន្តែបើថាមុខមុនគឺលឿនចាមុខដែលខ្មៅស្អាប់អីគឺលឿនណាស់ចាមុខខ្មៅស្អាប់អីគឺជួយធ្វើឲ្យយើងសភ្លឺថ្លាមកលងលឿនណាស់ដូចខ្ញុំអញ្ចឹងមួយរយៈនេះគឺខ្ញុំឡើងមុនការដោយសារអីខ្ញុំខ្ជិលលុបមុខចាដោយថាយើងត្រូវលុបមុខពីរដងខែក្តៅអញ្ចឹងណាហ្នឹងហើយខែក្តៅគឺយើងត្រូវលុបមុខពីរដងអញ្ចឹងពេលថ្ងៃរៀងក្តៅបាច់យើងស្អុះស្អាប់យើងលុបមុខហើយលាបម្ដងទៀតទៅតែខ្ញុំខ្ជិលពីព្រឹកដល់ល្ងាចព្រឹកដល់ល្ងាចហើយញើសយើងបែករហូតអញ្ចឹងទៅវាទៅជាស្ទះរុនរោមទៅយើងឡើងមុនកាមតិចតិចនេះឃើញថ្ងៃខ្ញុំហ៎កទ្រឹកកទ្រឹកតិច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 ហ្នឹងដោយសារអីដោយសារតែខ្ញុំខ្ជិលហ្នឹងហើយហ្នឹងមិនថាអ្នកណាចង់តារាលំដាប់កំពូលណាក៏ដោយតែខ្ជិលហើយគឺស្បែកមុខអត់ស្អាតទេអញ្ចឹងអ្នកដែលស្អាតគឺគេតតែចាឧស្សាហ៍បន្តិចចាឧស្សាហ៍បន្តិចឲ្យជ្រើសរើសផលិតផលដែលល្អបន្តិចបានអាចស្អាតទៅរួចចាហើយនិយាយរៀងច្រើនបន្តិចឥឡូវខ្ញុំសុំនេះតិចសូមអាន comment បន្តិចណាចាសួស្តីបងបងបងឡុងស៊ីនសួស្តីបងចាមានលេខខ្លួនតែចេះលេខខ្លួនមានស៊ីណាមាន promotion លេខខ្លួនហ្នឹងគឺជាពិសេសរហូតគឺដឹងតែទិញគឺដឹងតែមាន free អីមួយហើយចាឥឡូវនេះ promotion ខាង page របស់ខ្ញុំឥឡូវគឺធំធំណាបងបងចាទិញតាន់គឺដឹងថាទិញតាន់ promotion ហ្នឹងគឺចំណេញខ្លាំងនិយាយទៅ page របស់ខ្ញុំលក់ផលិតផលរបស់ Vinti ឥឡូវគឺលក់ធូរថ្លៃមែនតែនបងចាកាលមុន Covid ចា Covid ចឹងទៅអាហ្នឹងដោយសារខាងខាងខាងលើខាងរោងចក្រកន្លែងគេចេះបធូរបថយឲ្យយើងដែរទេចាគេគេយល់ដែរថាពេលការកូវីដគឺមនុស្សអត់សូវរលុយអត់សូវបានទេចាអញ្ចឹងគេបធូរឲ្យយើងដែរអញ្ចឹងខ្ញុំក៏បធូរអ្នកនរគ្នាដូចគ្នាដល់ក្រោយក្រោយមកទៀតចាកូវីដហើយចប់កូវីដកាន់តែវេទនាទៀតអញ្ចឹងអាហ្នឹងគឺខ្ញុំកាន់តែបធូរជក់អាហ្នឹងគេអត់បធូរឲ្យខ្ញុំប៉ុន្តែខ្ញុំបធូរអ្នកនរគ្នាពីលើម្តងទៀតអញ្ចឹងអឺឥឡូវបងបងអូនអូនទាំងអស់គ្នាចាអ្នកនរគ្នាទិញផលិតផលពីខ្ញុំគឺបានធូរធូរមែនទែនហើយមាន free មានអីរហូតទៀតចាមាន free ទៀតហ្នឹងហើយចុះតម្លៃបានច្រើនណាស់ឥឡូវបងខ្ញុំស្គាល់បងយូរហើយតែមិនដែលស្គាល់ឈ្មោះបងសោះបងឈ្មោះអីបងអូយអត់ចង់ប្រាប់ឈ្មោះឲ្យនិយាយមែនចាឈ្មោះខ្ញុំគឺឈ្មោះដូចមនុស្សប្រុសអញ្ចឹងអត់ចង់និយាយឈ្មោះទេខ្មាស់គេចាសុំលាក់ឈ្មោះបានអត់ចាសុំលាក់ឈ្មោះហ្នឹងហើយសុំលាក់ឈ្មោះអត់ចង់ឲ្យមានអ្នកណាស្គាល់ឈ្មោះឯង ឈ្មោះអញនិយាយមិនថាឈ្មោះឈ្មោះប្រុសហ្មងឈ្មោះឈ្មោះដូចប្រុសពេកអ្នកនរគ្នាអឺអ្នកអឺជា fan មកខ្ញុំហើយជាគាត់អាចចាប់អារម្មណ៍ហើយមាត់ខ្ញុំឃើញពេកខុសធម្មតាពេលខ្លះរិចពេលខ្លះរួមពេលខ្លះដោយសារអីដោយសារតែពុតថ្មីខ្ញុំពុតថ្មីពុតថ្មីអញ្ចឹងអឺពេលខ្លះនិយាយមាត់ឡើងរិចហ្មងណាមាត់ឡើងរិចឡើងស្បេះពេលខ្លះមាត់ឡើងឡើងរឹបចូលក្នុងអាហ្នឹងពេលខ្លះខ្ញុំនិយាយហៅមាត់អត់ចង់រួចទេដល់ឥឡូវនឹងអញ្ចឹងខ្ញុំហៅមាត់អត់ចង់រួចទេពេលខ្លះនិយាយអញ្ចឹងទៅបើកមាត់បានធំដោយសារតែដាក់កស៊ូថ្មីអញ្ចឹងរៀងពិបាកនិយាយតិចណាកុំប្រកាន់ថាខ្ញុំនិយាយទៅបៀតម៉េះមាត់កបិកបួចមិនដោយសារអីដាក់កស៊ូថ្មីអត់និយាយពិបាកចានិយាយរឿងពិបាកបន្តិចណាហ្នឹងហើយអញ្ចឹងកុំប្រកាន់មាត់ពេលខ្លះរិចរិចដល់ក៏ទៅចេះតែមានណាគ្រាន់អាដាក់ប្រេះថ្មិញដាក់កស៊ូដាក់អីហ្នឹងគ្រាន់តែដូរកស៊ូហើយមាត់យើងចាប់ផ្ដើមស្អិតស្អិតនិយាយអត់ចង់កើតហ្មងដល់ពេលដូរបានរៀងកន្លះខែទៅអឺ20ថ្ងៃអីចាប់ផ្ដើមមាត់យើងរៀងធម្មតាវិញនិយាយទៅប្លែករាល់ថ្ងៃហ្មងដាក់អាហ្នឹងមាត់កបិកបួយកបិកបួយឥឡូវមុតពេញមាត់ឈឺពេញមាត់នេះថាចង់ដាក់ទេតែដោយសារថាថ្មិញវាយ៉ាប់ពេកវារបៀបថាយើងអអាយុកាន់តែច្រើនទៅថ្មិញវាចង់ឃ្លាតគ្នាអញ្ចឹងណាដោយសារតែខ្ញុំធ្លាប់តថ្មិញសាយដូចខ្ញុំអញ្ចឹងប្រើសេរ៉ូមខាង